សួស្តីបងប្អូនអ្នករៀនចប៉ីទាំងអស់គ្នាវីដេអូថ្ងៃនេះគឺចេញវីដេអូមួយបង្រៀនរបៀបរត់ចប៉ីបាទអញ្ចឹងអ្នកខ្លះមានចប៉ីកេះតែអត់ចេះរត់បាទសំឡេងអញ្ចឹងហ្នឹងសំឡេងអញ្ចឹងគឺអត់ទាន់ត្រូវទេបាទតែកេះលឺអញ្ចឹងបាទហ្នឹងគឺសំឡេងអត់ត្រឹមត្រូវជារបៀបរត់ចប៉ីខ្ញុំបង្ហាញម្ដងទៀតបាទចប៉ីយើងជាធម្មតាយើងមានខ្សែបាទប្រលួតខ្សែគោខ្សែឯកបាទអញ្ចឹងយើងឥឡូវយើងប៉ះមើលខ្សែគោបាទយើងបធូរបថយមកបាទយើងបតឹងខ្សែគោឬមួយចង់បធូរខ្សែគោបាទហើយខ្សែឯកបើសិនយើងរឹតខ្សែគោតឹងខ្សែឯកត្រូវតឹងដូចគ្នាបាទបាទតឹងបាទបាទដឹងត្រូវមិនត្រូវគឺនៅខ្ទង់ទី4ណាបាទបាទខ្ទង់ទី4ខ្ទង់ទី7បាទបាទបើសំឡេងតែមួយអញ្ចឹងគឺត្រឹមត្រូវអញ្ចឹងបច្ចៈជួនបងប្អូនតិចទៀតឥឡូវខ្សែនេះយើងចង់បធូរឥឡូវតឹងពេកអញ្ចឹងយើងត្រូវបធូរខ្សែគោខ្សែឯកបាទឥឡូវយើងបធូរខ្សែឯកមុនបាទបាទយើងធូរខ្សែឯកមុនបាទធូរខ្សែឯកហើយខ្សែគោយើងនៅតឹងដដែលឥឡូវយើងធូរខ្សែគោបាទយើងស្ទាបគ្នាអញ្ចឹងឲ្យសលេងស្ដៀងគ្នាតែមួយបាទរីហើយស្ដៀងគ្នាតែមួយយើងតេសស្ទាបមើលក្នុងទី4បាទសលេងតែមួយបាទបាទប៉ណ្ណឹងនេះជារបៀបរត់ចប៉ីឲ្យបានត្រឹមត្រូវខ្ញុំធ្លាប់មានវីដេអូបង្រៀនដែរពីរបៀបរត់ចប៉ីតែបងប្អូនខ្លះចូលមកក្រោយក៏ព្យាយាមស្ដាប់វីដេអូខ្ញុំឲ្យចប់សឹមធ្វើតាមនឹងបានលទ្ធផលបើសិនជាបងប្អូនមើលវីដេអូមើលសារអាហ្នឹងអត់យល់ទេបាទបាទបើសលេងត្រូវហើយយើងកេះចប៉ីហ្នឹងដែរបាទទៅអញ្ចឹងធម្មតាទៅនឹងវីដេអូនេះមានប្រមាណប៉ុណ្្នេះទេបាទសូមអរគុណបាទ